សកម្មជនគណៈបកសង្គ្រោះជាតិបានដឹកនាំសប្បុរសជនជាម្ចាស់ជំនួយដែលបានចុះទៅចែកអំណោយជូនបងប្អូនក្រីក្រនៅស្រុកពញាឮខេត្តកណ្ដាលកាលពីថ្ងៃទី20តុល្លាត្រូវបានរំខានពីសំណាក់អាជ្ញាធរភូមិប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិប្រចាំស្រុកពញាឮខេត្តកណ្ដាលលោកម៉ៅឌីយ៉ាម៉ងបានឲ្យដឹងថាការពីព្រឹកថ្ងៃទី20តុល្លាលោកបានដឹកនាំក្រុមសប្បុរសជននៅភ្នំពេញដើម្បីចុះចែកអំណោយដល់ប្រជាពលរដ្ឋដែលមានការខ
ដែលបានធ្វើការរៀបចំអំណោយរៀបចំដាក់គោ មកក៏រៀបចំអំណោយរៀបចំដាក់គោលនឹងកទេហើយអាជ្ញាធរដែលនៃភូមិនឹងមានមេភូមិបាទលោកវិធានភូមិជាការពារភូមិនឹងមកខាត់អត់ឲ្យចែកទេគាត់ថាអត់មានឲ្យចែកបានទេអំណោយនឹងព្រោះអីអស់លោកមកនឹងអត់មានការសុំច្បាប់អាជ្ញាពីគាត់គេគាត់អត់ឲ្យចែកទេគាត់មកប្រធានភូមិនោះភូមិនឹងគាត់ប្រងដោះហូតយកអំណោយរបស់គាត់នឹងប៉ុន្តែម្ចាស់ទីនឹងគាត់អត់ព្រមឲ្យទេលោកបន្ថែមទៀតថា សកម្មភាពរៀបរៀងពួកគាត់ពីសំណាក់អាជ្ញាធរភូមិនេះធ្វើឲ្យប្រជាពលរដ្ឋមានការខឹងសម្បារនិងអាជ្ញាធរទាំងនោះរហូតដល់មានសមត្ថកិច្ចប៉ូលីសស្រុកមកធ្វើអន្តរាគមន៍ខ្លាចមានអំពើហិង្សាឡើងលោកម៉ៅឌីយ៉ាម៉ងក៏បានឲ្យដឹងដែរថាលោកមិនចាំបាច់សុំការអនុញ្ញាតនោះទេពីព្រោះវាមិនបានផ្ទុយទៅនឹងច្បាប់នោះឡើយ ពេលចឹងមកខ្ញុំសួរគាត់វិញថាក្នុងច្បាប់រដ្ឋធម្មនុញ្ញអត់មានបានចែងដល់នឹងទេបើថាឥឡូវនេះប្រជាពលរដ្ឋឯកគាត់ដើរធ្វើបំដាក់ទានទៅដល់ជនក្រីក្ររងគ្រោះហ្នឹងក្នុងច្បាប់មានអានោះពួកខ្ញុំសុំអានេះប៉ុន្តែវាអត់ហើយគាត់ចែកហ្នឹងតែអំណោយមិនតិចតួចចំនួន 23 គ្រួសារជាងតែប៉ុណ្ណឹងទេបងផ្ទុយទៅនឹងការលើកឡើងរបស់សកម្មជនគណៈបកសង្គ្រោះជាតិអនុប្រធានភូមិចំបក់មាសលោកលេងណៃបានបដិសេធថាលោកមិនបាន
ແມ່ນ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 ພຸມອັນນີ້ແມ່ນພຸມເຕົ້າຈັ່ງເຕົ້າສັ່ງດັງເມືອງຈັ່ງເຕົ້າສູ່ດາສູ່ເຕົ້າດາຖ້າໄດ້ຈ່າຍໃຈໃຈໃນອັນນີ້ຄົນສອງອ້ອມນາອໍກົດໄດ້ບັນຊາສູ່ລະບໍ່ມີສວາມີຕະຫຼອດໄດ້ມາຈ່າຍນຶງຖ້າໂອ້ຄົນອັດບັນແຕ່ແມ່ນອົມຄົນສົມຄໍຈັ່ງອັດບັນຊິມີແຕ່ອົມມາອ້າງກີ້ແຕ່ອ້າຍແລ້ວອັດບັນແຕ່ມຂໍຍາຖໍອັດດັງນະຄົນນະ លោកបន្តានទៀតថាលោករិទ្ធិរីតំណឹងសកម្មភាពសប្បុរសជួយជន់ក្រីក្រទាំងនោះប៉ុន្តែលោកគ្រាន់តែប្រួយបារម្ភថាខ្លាចអំណោយទាំងនោះមិនបានគ្រប់គ្នាតែនឹងនាំឲ្យមានបញ្ហានាពេលក្រោយលោកក៏បានបញ្ជាក់ទៀតថាខាងលោកគ្រាន់តែចង់ឲ្យមានការគោរពច្បាប់តែប៉ុណ្ណោះជៀសវាងការដែលមានហេតុភេទមិនល្អកើតឡើង ហើយអាញាធរມັນបានដឹងលឺនោះយ៉ាប្រខំថាកុំឲ្យមានបញ្ហាបើឲ្យមានបញ្ហាមានអីយកពីឆាយចាយទៅលោកមានរឿងរ៉ាវគ្នាវិចិត្រដល់ទាស់ចែកញាតិចិត្តចូលទៅដល់កັບចាក់ដល់វាយតបគ្នាទៅរឿងរ៉ាវដល់ណាដល់អាញាធរដែរហ្នឹងភូមិដែរហ្នឹងបានខ្ញុំសួរប៉ុណ្ណឹងបើខ្ញុំអត់ដឹងថាគ្រប់មួយថាឥឡូវដល់ខ្ញុំអត់ដឹងវាថាមិនមែនគ្រប់បុគ្គលឬគ្រប់ច្បាប់បាទសកម្មភាពចោះចាយអំណោយរបស់សប្បុរសជនសហការជា
ខ្ញុំសូមសុខប្រាថ្នាវត្ថុអាស៊ីសេរីរីកាពី